chun chấm bùa bóng bồn chun rôm chiết tăng ở chư tì sờ lạnh chấm sôm gió cả ní đâm bay chấm riệp chun âm pi ca bị bọt bẹp bồn nâng bị chia bọt khăm ai chỉ biết say bồn bồn nâng khôi quên đi sệt khăm ai đại cầm pung rùn nâu nâng thưa ca sắc xa nâng khôn ông bật tê Israel chia đồng bồn khôn ông niêm rì rọt tha bị bá nâng khôn ông niêm khôn chấm bắt tua chấm sôm chô rùm rôm lấy tục đặc kìm cầm bấm phật chấm môi nâng cua sa sấp bọn đi sát khăm ai dương mà nè ôn pro chán ọt đóm để ban bắt bóng chí vứt nước khăn ông hẹt ca bởi dụt khăn ý rô viên con tốp Israel nước khăn hàm mát cả bị thang ai tì bằng bờ khai đọc cho năm bí bọn và phải bay cơ lòng tên này khiêm sông dốc ở cá ní thư ca bằng chế chún bóng bóng chôn rùm chít tăng ọ chí vì xe đi sát bỏ dương nông bí chí bỏ rốt khăm ai đã miên bó tầm miên nước khăn ông bởi tế Israel có đôi chìa krom kru xa nơi Campuchia tha. Sa vat ta phiêu bỏ vì chư bỏ rốt khám ai, chỉ vì xe này sát bỏ dương, đại cầm bông miên vat ta miên nơi krom bà tế Israel. Cứ chìa thì phiêu khắp bố bằng phót bỏ rì rò ta bì bà. Nơi krom này ní, rì rò ta bì bà, tam rì dạ sát tha bàn bẹp bọn, đại miên cơ xu vùng, cả bỏ rà tế nâng kết xạp bạc bạc ca ơn trả chít. Cơ xu vùng cả sức cầm, cơ xu vùng ọp rùm dù chôn cây la, ស្ថាប័នចារកិច្ចក្រសួងការពិជិតនិងស្ថាប័នពាក់ព័ន្ធរបស់កម្ពុជាបានតាមដានសភាពការទាំងអស់ទាំងយុបទាំងថ្ងៃចាប់តាំងពីសភាពការផ្ទុះឡើងនៅប្រទេសអ៊ីស្រាអែលហើយបានខិតខំគ្រប់មជ្ឈបាយដើម្បីធានានៅសវត្ថិភាពរបស់បងប្អូនយើងនៅទីនោះនៅពេលដែលសភាពការផ្ទុះឡើងខ្ញុំបានប្រគល់ភារកិច្ចជូនអាដាមសុខចិន្តាសភាបយុរដ្ឋរដ្ឋមន្ត្រីក្រសួងការបរទេសសហប្រតិបត្តិការអន្តរជាតិ ឯដំដេតទីណារដ្ឋមន្ត្រីក្រសួងកសិកម្មនិងស្ថាប័នចារកិច្ចក្រសួងការពិជិតនិងស្ថាប័នពាក់ព័ន្ធផ្សេងទៀតរបស់កម្ពុជាឲ្យទំនាក់ទំនងតាមគ្រប់មជ្ឈបាយជាមួយស្ថាប័នពាក់ព័ន្ធរបស់ប្រទេសអ៊ីស្រាអែលក៏ដូចជាប្រភពផ្សេងៗដែលយើងមានទំនាក់ទំនងបាននៅក្នុងប្រទេសអ៊ីស្រាអែលដែលរួមមាននិស្សិតនិងប្រជាពលរដ្ឋយើងដែលនៅទីនោះក្នុងគោលដៅ3ទី1គឺកំណត់ឲ្យបាន នៅចំនួននឹងអតសញ្ញាណរបស់ប្រជាជនខ្មែរដែលមានវត្តមាននៅអ៊ីស្រាអែលជាពិសេសនិស្សិតរបស់យើងទី2ព្យាយាមទំនាក់ទំនងជាមួយនិស្សិតយើងនិងប្រជាពលរដ្ឋយើងនៅទីនោះឲ្យបានគ្រប់គ្រប់គ្នាដើម្បីទទួលបានព័ត៌មានថាពួកគេសុវត្ថិភាពឬយ៉ាងណានិងកំណត់ថាពួកគេកំពុងតែស្ថិតនៅក្នុងតំបន់សុវត្ថិភាពឬតំបន់ក្រហមដែលមានចំនួននៅក្នុងករណីដែលមាននិស្សិតខ្មែរយើងជាជនខ្មែរយើងដែលយើងកំណត់អតសញ្ញាណនៅក្នុងតំបន់ក្រហម គឺត្រូវព្យាយាមទំនាក់ទំនងជាមួយអាជ្ញាធរអ៊ីស្រាអែលដើម្បីជួយសង្គ្រោះនិងជំនួយពួកគេចេញពីតំបន់ក្រហមទៅកាន់តំបន់សុវត្ថិភាពឲ្យបានលឿនបំផុតតាមដែលអាចធ្វើទៅបានជាលទ្ធផលគឺត្រឹមម៉ោង 7 ព្រឹកនេះថ្ងៃទី 10 ខែតុលាឆ្នាំ 2023យើងកំណត់បានចំនួនប្រជាពលរដ្ឋខ្មែរនៅអ៊ីស្រាអែលដែលមានវត្តមានទៅទីនោះ 454នាក់ដែលបានស្លាប់នៅថ្ងៃទី7ខែ10 2023នៅក្នុងចំណោម454នាក់នោះយើងបានតាក់ទងបាន454នាក់ពលគឺតាក់ទងបានទាំងអស់គ្នាមកដល់មកនេះគឺផ្ទាល់តែម្ដងដែលបញ្ជាក់អំពីសុវត្ថិភាពរបស់បងប្អូនហើយក្នុងចំណោម454នាក់នោះគឺមាន323នាក់បានចល័តដល់ទីតាំងសុវត្ថិភាព នៅមួយរយ33នាក់នៅទីតាំងដែលមានហានិភ័យនៅឡើយដោយសារទីតាំងដែលមាននៅលឺសូនៃការប្រយុទ្ធគ្នាមកដល់មកកាលនៅឡើយរាជរដ្ឋាភិបាលស្ថាប័នពាក់ព័ន្ធរបស់កម្ពុជានៅបន្តតាមដានយ៉ាងយកចិត្តទុកដាក់រហូតដល់វិជាជនខ្មែរយើងនៅក្នុងប្រទេសអ៊ីស្រាអែលគ្រប់រូបបានដល់ទីសវត្ថិភាពគ្រប់គ្រប់គ្នាកិច្ចការងារនេះគឺខ្ញុំក៏សូមអំពាវនាវឲ្យបងប្អូនខ្មែរយើងនៅប្រទេសអ៊ីស្រាអែល ជាពិសេសបងប្អូនក្មួយក្មួយនិស្សិតបន្តយកចិត្តទុកដាក់ក្នុងការថែរក្សាសវត្ថិភាពតខ្លួនក្នុងគោរពឲ្យបានមើងម៉ាត់ចំពោះរាល់ការណែនាំរបស់អាជ្ញាធរអ៊ីស្រាអែលសូមឲ្យបងប្អូនរក្សាភាពស្ងៀមស្ងាត់និងជឿជាក់ទៅលើសមត្ថភាពរបស់អាជ្ញាធរអ៊ីស្រាអែលដែលជាម្ចាស់ផ្ទះក្នុងការធានាសវត្ថិភាពជូនប្រជាពលរដ្ឋទាំងអស់រួមមានប្រជាពលរដ្ឋអ៊ីស្រាអែលនិងគ្រប់ជនជាតិដែលរស់នៅលើទឹកដីអ៊ីស្រាអែ
ប្រជាពលរដ្ឋនៅក្នុងប្រទេសអ៊ីស្រាអែលថាអ៊ីស្រាអែលមានសមត្ថភាពគ្រប់គ្រាន់ក្នុងការធានាសុវត្ថិភាពជូនប្រជាពលរដ្ឋគ្រប់រូបដែលនៅក្នុងប្រទេសមិនថាជនជាតិអ៊ីស្រាអែល
ឬជនបរទេសទេហើយរដ្ឋាភិបាលអ៊ីស្រាអែលនឹងផ្តល់ការជួយជនបរទេសដោយជនជាតិអ៊ីស្រាអែលផងដែរខ្ញុំក៏ឆ្លៀតឱកាសនេះថ្លែងអំណរគុណចំពោះសម្តេចតេជោហ៊ុនសែនអតីតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាអាដាមឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការបរទេសសហប្រតិបត្តិការអន្តរជាតិអាដាមរដ្ឋមន្ត្រីក្រសួងកសិកម្មអាដាមរដ្ឋមន្ត្រីក្រសួងអប់រំយុវជនកីឡាមន្ត្រីជាន់ខ្ពស់នៃស្ថាប័នសន្តិសុខជាតិរបស់យើងក៏ដូចជាស្ថានឯកអគ្គរដ្ឋទូតកម្ពុជាប្រចាំនៅប្រទេសទួគីនិងអេស៊ីបកុងស៊ុលកិត្តិយសកម្ពុជានៅអ៊ីស្រាអែលបងស្រីសុចាន់នេដែលជាស្ត្រីខ្មែររៀបការប្តីជនជាតិអ៊ីស្រាអែលបងប្អូនតំណាងនិស្សិតនិងនិស្សិតខ្មែរនៅអ៊ីស្រាអែលដែលបានរួមគ្នាជួយនៅក្នុងការសម្របសម្រួលនិងការទំនាក់ទំនងចែករំលែកព័ត៌មានទាន់ពេលវេលាដើម្បីជួយសម្រួលដល់កិច្ចសហប្រតិបត្តិការនិងសហការជាមួយអាជ្ញាធរអ៊ីស្រាអែលក្នុងការជួយសង្គ្រោះបងប្អូនខ្មែរយើងដែលនៅទីនោះនឹងនាំគេចេញពីតំបន់ហានិភ័យទៅកន្លែងតំបន់សុវត្ថិភាពហើយខ្ញុំក៏សូមអរគុណផងដែរជូនដល់ស្ថានទូតអ៊ីស្រាអែលប្រចាំកម្ពុជាដែលមាននិវេសស្ថាននៅបាងកកអាជ្ញាធរនិងកងកម្លាំងសមត្ថកិច្ចអ៊ីស្រាអែលបណ្ដាសាលានិងស្ថាប័នពាក់ព័ន្ធនៅអ៊ីស្រាអែលដែលផ្ដល់ការសហការនិងជួយដល់និស្សិតខ្មែរនៅទីនោះនៅក្នុងដំណាក់កាលលំបាកនេះខ្ញុំសង្ឃឹមថាការប្រយុទ្ធគ្នានឹងបញ្ចប់នៅក្នុងពេលឆាប់ៗខាងមុខតាមរយៈការរកដំណោះស្រាយនៃការចរចាគ្នាជាជាងការប្រើប្រាស់អាវុធនិងការដោះលែងជនជាតិស៊ីវិលនិងអ្នកចំណាប់ខ្មាំងទាំងអស់ដោយសុវត្ថិភាពស្ថានភាពនេះក៏បានបញ្ជាក់ឲ្យយើងទាំងអស់គ្នាយល់ពីតម្លៃនៃពាក្យថាសន្តិភាពដែលយើងទាំងអស់គ្នាត្រូវរួមគ្នាដើម្បីថែរក្សាឲ្យបានជាដាច់ខាតកុំឲ្យកើតមាននៅលើទឹកដីកម្ពុជាយើងជាចុងក្រោយខ្ញុំសូមបញ្ជាក់ជូនជនរួមជាតិទាំងអស់ជាថ្មីម្ដងទៀតថាសុវត្ថិភាពរបស់ប្រជាពលរដ្ឋខ្មែរជាពិសេសនិស្សិតរបស់យើងដែលកំពុងមានវត្តមាននៅក្នុងប្រទេសអ៊ីស្រាអែលគឺជាអតិភិបខ្ពស់បំផុតរបស់រាជរដ្ឋាភិបាលកម្ពុជាហើយយើងនឹងបន្តតាមដានយ៉ាងយកចិត្តទុកដាក់និងចាត់វិធានការចាំបាច់នឹងទាន់ពេលវេលានានាជាពិសេសការសហការជាមួយនឹងអាជ្ញាធរអ៊ីស្រាអែលដើម្បីធ្វើយ៉ាងណាធានានៅសុវត្ថិភាពជូនប្រជាពលរដ្ឋខ្មែរយើងជាពិសេសនិស្សិតរបស់យើងដែលមានវត្តមាននៅក្នុងប្រទេសអ៊ីស្រាអែលនៅពេលនេះខ្ញុំសូមអរគុណសាកលវិទ្យាល័យអាស៊ីអឺរ៉ុបជម្រើសល្អបំផុតសម្រាប់ឱកាសការងារ